បាទខ្ញុំបាទសូមគោរពនឹងជម្រាបសួរប្រិយមិត្តអ្នកតាមដានស្ដាប់និងទស្សនាទាំងអស់គ្នាបាទសូមស្វាគមន៍ចំពោះការវិលត្រឡប់មកកាន់ Channel LEAPPENG Tutorial សាយថ្មីអញ្ចឹងថ្ងៃនេះខ្ញុំមានវីដេអូចំណេះដឹងខ្លីមួយទេចង់បង្ហាញបងប្អូនតាក់ទងជាមួយនឹងរបៀបនៃការចូលទៅផ្លាស់ប្ដូរនៅរូបភាព folder អញ្ចឹងធម្មតាបងប្អូនតែងតែបង្កើត folder មកវាមានរូបភាពបែបនេះណាឧទាហរណ៍ថាខ្ញុំបានបង្កើត folder មួយវាមានរូបរាងអញ្ចឹងហើយពណ៌អញ្ចឹងណាតែឥឡូវគឺខ្ញុំនឹងចូលមកបង្ហាញអំពីរបៀបនៃការចូលទៅបដូរពណ៌ណាបដូរពណ៌របស់ folder ហ្នឹងគឺវាខ្លីទេហើយអធិស្ឋានផងចំពោះប្រិយមិត្តដែលគាត់ចេះហើយព្រោះថាប្រហែលជាមានប្រិយមិត្តខ្លះគាត់ចេះហើយណាហើយថ្ងៃនេះដោយសារតែខ្ញុំគិតថានឹងចាប់ផ្ដើម channel ខ្ញុំ2ថ្ងៃនេះទៅគឺខ្ញុំមួយថ្ងៃខ្ញុំនឹង upload វីដេអូឲ្យបាន1ឬក៏2ឬក៏3ដែរហើយខ្ញុំក៏រកនៅចំណេះដឹងថ្មីផ្សេងប្លែកយកមកបង្ហាញបងប្អូនណាហើយអញ្ចឹងថ្ងៃនេះខ្ញុំក៏ដកយកនៅចំណេះវិធីខ្លីនឹងមួយដោយសារតែយើងត្រូវតែធ្វើមួយថ្ងៃឲ្យមាននៅវីដេអូ1ឬក៏2ណាដើម្បីឲ្យ channel របស់ខ្ញុំ active ហើយកុំឲ្យបាត់មុខយូរកុំឲ្យប្រិយមិត្តគាត់គ្រប់គ្រងគាត់ថាបងមកយូរមែនអត់មានឃើញupload វីដេអូថ្មីអីសោះអញ្ចឹងក៏ខ្ញុំតាំងចិត្តហើយរៀបគម្រោងថាមួយថ្ងៃខ្ញុំនឹងទម្លាក់វីដេអូឲ្យបាន1ឬក៏2ដែរចូលទៅកាន់ channel របស់ខ្ញុំហើយខ្ញុំក៏យកវិធីខ្លីឬក៏ចំណេះដឹងផ្សេងដែលខ្ញុំមានខ្ញុំនឹងធ្វើចែករំលែកទៅកាន់បងប្អូនណាហើយក៏សូមអធិស្ឋានផងបងប្អូនខ្លះគាត់ចេះហើយពីរបៀបដែលខ្ញុំបង្ហាញអីសូមអធិស្ឋានទុកមុនផងណាហើយបើសិនជាមិនទាន់ចេះទេក៏ទស្សនាទៅដើម្បីទទួលបានចំណេះដឹងថ្មីតទៀតណាมันជាខាតបងអីទេគឺយើងគ្រាន់តែទទួលយកចំណេះដឹងពីគេវាមិនអស់លុយទេណាអញ្ចឹងខ្ញុំក៏ចែករំលែកទៅកាន់បងប្អូនទៅដោយមិនគិតកម្រៃពីបងប្អូនដែរខ្ញុំនឹងមានវីដេអូមេរៀនបង្រៀនផ្សេងទៀតច្រើនណាខ្ញុំនឹងមានកម្រងធ្វើនឹងតាក់ទងជាមួយនឹងវីដេអូដែលយើងសិក្សាជំនាញ IT ខ្ញុំនឹងរៀបគម្រោងផែនការនឹងធ្វើទៅមុខទៀតណាហើយសម្រាប់ប្រិយមិត្តដែលគាត់រៀនជំនាញ IT គាត់ត្រៀមខ្លួននឹងទទួលវីដេអូថ្មីរបស់ខ្ញុំណាខ្ញុំនឹងធ្វើជូនទៅកាន់បងប្អូនទាំងអស់គ្នាណាអូខេឥឡូវយើងចាប់ផ្ដើមចូលប្រធានបទយើងទៅកុំឲ្យរងចាំយូរអញ្ចឹងខ្ញុំចង់បដូរ folder របស់ខ្ញុំទៅជាពណ៌អ្វីផ្សេងដោយឧទាហរណ៍ជាក់ស្ដែងគឺខ្ញុំបានតេស្តឲ្យខ្ញុំបានបដូរពណ៌រួចរាល់អស់ហើយនៅក្នុង folder ខ្ញុំនៅក្នុង folder របស់ខ្ញុំនេះគឺខ្ញុំបានបដូរពណ៌ទៅជាពណ៌ខៀវឬក៏ពណ៌ប្រផេះវាមានពណ៌ដូចជា6ពណ៌សម្រាប់ folder ហ្នឹងណាកម្មវិធីមួយហ្នឹងអញ្ចឹងកម្មវិធីគឺខ្ញុំប្រើនៅកម្មវិធីឈ្មោះថា folder marker free គឺជាកម្មវិធីជំនួយដើម្បីឲ្យយើងអាចផ្លាស់ប្ដូរនៅ folder ណាគឺផ្លាស់ប្ដូរពណ៌របស់ folder យើងបានណាធម្មតាពណ៌របស់ folder Windows គឺពណ៌ធម្មតាអញ្ចឹងទេមិនអាចផ្លាស់ប្ដូរបានទេប៉ុន្តែយើងចង់ប្ដូរវាយើងត្រូវតែមានកម្មវិធីជំនួយគឺឈ្មោះថា folder free marker ណា folder free marker អញ្ចឹងកម្មវិធីនេះគឺខ្ញុំដាក់ឲ្យទាញយកនៅក្នុង free blocker របស់ខ្ញុំហើយអាចចូលទៅធ្វើការ download ទៅហើយនឹងតម្លើងជាមួយខ្ញុំទាំងអស់គ្នាអញ្ចឹងអត់អីពិបាកទេការតម្លើងនៅពេលដែលយើងទាញយករួចរាល់ហើយយើងទទួលបាន file EXE នេះមួយហើយយើងធ្វើការចុចណាចុច open ទៅលើវាអាច double click ទៅលើវាក៏បានយើងនឹងចេញវានឹងចេញផ្ទាំងមួយឲ្យយើងចុច next បន្តយើងគាត់ចុច next មកហើយយើង tick អាច accept the agree នេះមកហើយយើងចុច next តទៀតហើយបន្តមក next តទៀតត្រង់នេះវាសួរថាបើសិនយើង tick វានឹងបង្កើតicon មួយនៅលើផ្ទាំង desktop របស់យើងណាផ្ទាំង desktop នេះអញ្ចឹងសម្រាប់កម្មវិធីហ្នឹងគឺខ្ញុំបាន install រួចរាល់ហើយប៉ុន្តែខ្ញុំធ្វើបង្ហាញទៅកាន់បងប្អូនគឺកម្មវិធីហ្នឹងគឺមានរូបរាងបែបនេះណា
រូបរាង folder តែម្ដងណា folder មានពណ៌មានអីចឹងណាអញ្ចឹងបើសិនជាបងប្អូនចង់ដាក់លើ desktop របស់ខ្ញុំចុច text ទៅបើសិនជាអត់ចង់ដាក់ដោះចោលទៅណាអញ្ចឹងបន្តមកចុច next តទៀតទៅរួច install អញ្ចឹងដោយសារតែខ្ញុំបាន install រួចរាល់អស់ហើយគឺវាអត់ឲ្យ install ទៀតទេណាឃើញទេអញ្ចឹងបើសិនជាបងប្អូន install អត់ត install ទេធ្វើការ install ទៅហើយប្រើបានហើយអញ្ចឹងខ្ញុំធ្វើការ close ចោលហើយខ្ញុំចុច yes អញ្ចឹងតើយើងទៅប្រើវាបែបណាអញ្ចឹងយើងប្រើវាអត់អីពិបាកទេយើងគ្រាន់តែចុចទៅលើ folder មួយណាដែលយើងចង់ផ្លាស់ប្ដូរពណ៌យើងអាចចុចមកស្ដាំទៅលើវាហើយយើងនឹងឃើញនៅកម្មវិធីមួយនៅក្នុង option ខាងក្រោមនេះណាគឺមាន mark folder ហើយយើងគ្រាន់តែដាក់ម៉ៅទៅលើវានឹងធ្លាក់នៅ function មួយចំនួនណាមុខងារមួយចំនួនហើយដំបូងគឺខ្ញុំនឹងបង្ហាញអំពីការបដូរពណ៌សិនខាងក្រោមគឺវាមានពណ៌ដូចជា6ពណ៌ឲ្យយើងជ្រើសរើសណាយើងអាចជ្រើសរើសបានហើយសម្រាប់ function ខាងលើបន្តិចទៀតខ្ញុំនឹងបង្ហាញណាបន្តមកយើងចង់ដូរពណ៌យើងគ្រាន់តែដាក់ម៉ៅទៅលើ color ឬរើសពណ៌ថាខ្ញុំចង់បានពណ៌ green ខ្ញុំចុច green យើងចាំមួយសន្ទុះវានឹងចេញហើយណាដូរពណ៌បានហើយណាអូខេអញ្ចឹងគឺខ្ញុំបានប្រូពណ៌ហើយបន្តមកទៀតគឺខ្ញុំនឹងបង្ហាញអំពីការប្រើប្រាស់នៅ function មួយចំនួននៅក្នុងកម្មវិធី folder marker នេះយើងអាចមានជម្រើសជាច្រើនអាចដាក់ជារូប icon ពីលើនឹងក៏បានដែរគឺមានសញ្ញាព្រួយបញ្ជាក់ថា folder យើងនិយាយពីអី folder និយាយអំពីថាឧទាហរណ៍សញ្ញាព្រួយហ្នឹងគឺតកតងជាមួយនឹងការ download ឬក៏ការអីផ្សេងៗអញ្ចឹងអាស្រ័យទៅលើយើងទេយើងដាក់សញ្ញាព្រួយហ្នឹងនៃយើងចង់ដាក់អីដាក់ឲ្យត្រូវជាមួយនឹង folder ឬក៏តម្រូវការរបស់យើងទៅអញ្ចឹងបើតាមធម្មតាគឺចេញសញ្ញាព្រួយអញ្ចឹងមានន័យថា folder សម្រាប់ផ្ទុកនៅឯកសារដែលយើងបាន download ពីអ៊ីនធឺណិតមកឬក៏យកពីណាពីណីមកអញ្ចឹងទៅណាយើងដាក់ខ្លួនឯងទេណាហើយបន្តមកទៀតយើងមាន function មួយទៀតមួយចំនួនទៀតណាវាមានណា normal ស្អីគេ priority នេះណា priority មិនដឹងជាស្អីទេយើងចុចមើលអញ្ចឹងគឺវាមានរូបសញ្ញាព្រួយចុះឡើងបើសិនជាយើងគិតថាសញ្ញាព្រួយនឹងវាត្រូវនឹងតម្រូវការរបស់យើងដាក់វាទៅឧទាហរណ៍ folder យើងនិយាយពីអីឬក៏ទុកឯកសារពីអីយើងដាក់តាមនឹងទៅហើយស្រួលចំណាំខ្លួនឯងទៅជួនកាលយើងមិនបាច់ចាំមើលតែឈ្មោះក៏យើងមើលតែ logo វាឬក៏ icon វានេះយើងដឹងថាអូអាហ្នឹង folder ដែលយើងចង់ចូលហើយចង់បើកវាហើយណាអញ្ចឹងយើងស្រួលរកដែរតបទៅទៀតវាមានfunction មួយចំនួនទៀត law ណានេះ download ចុះក្រោមណាដូច folder របស់យើង download នេះហ៎នេះឃើញទេស្រដៀងគ្នាដែរតមកទៀតវាមានយើងអាចមកស្ដាំហើយយកទៀត plan work អានេះគឺ folder ដែលយើងកំពុងដំណើរការអីចឹងទៅយើងដាក់តម្រូវការខ្លួនឯងទៅណាហើយបងប្អូនតេស្តខ្លួនឯងទៅវាមានច្រើនណាមានដាក់រូបម៉ោងរូបអីណានាឡិកាអីណាញ៉ៃនេះឃើញទេអញ្ចឹងយើងអាចដូរខ្លួនឯងទៅយើងអាចតេស្តមើលខ្លួនឯងបានណាហើយមានដាក់ជារូប private កូនសោរូបអីចឹងទៅណាយើងរើសខ្លួនឯងទៅណាយើងអាចបដូរ icon វាបានទៀតឃើញទេកម្មវិធីនេះគឺវាល្អដែរវាមិនទៅធំទេគឺទំហំវាតូចមែនតើមិនតូចមែនតើហ្មងណាថាប្រហែលមេទេអញ្ចឹងយើងខ្លាចអីនឹងតម្លើងវាគឺ5មេហ្នឹងឃើញទេយើងអាចធ្វើឲ្យកម្មវិធីឬក៏រចនាសម្ព័ន្ធរបស់កុំព្យូទ័ររបស់យើងវាមានភាពស្រស់ស្អាតណាអញ្ចឹងសម្រាប់ការប្រូពណ៌ប៉ុណ្ណឹងគឺមានតែប៉ុណ្្នឹងទេហើយវាមិនច្រើនទេគឺក៏ជាចំណេះដឹងតូចមួយសម្រាប់បងប្អូនដែរណាអាចយកទៅអនុវត្តបានហើយខ្ញុំនឹងមានវីដេអូចេញបន្តទៀតឆ្លើយតបទៅកាន់ comment បងប្អូននេះគាត់ចង់ឲ្យខ្ញុំធ្វើការដំឡើងនៅកម្មវិធី Adobe Premiere ណា Pro CC 2015ហ្នឹងគឺខ្ញុំបានទិញយករួចរាល់ហើយណាគឺហើយខ្ញុំនឹងបន្តិចទៀតឬក៏អាចថាតនេបន្តិចខ្ញុំនឹងធ្វើការបង្ហាញធ្វើការ record ណាហើយឥឡូវគឺខ្ញុំនឹងupload នៅវីដេអូនេះមួយហើយបន្តមកទៀតខ្ញុំនឹង upload វីដេអូនឹងតទៀតណា
គឺក្នុងមួយថ្ងៃគឺខ្ញុំនឹងបង្ហោះឬក៏ upload វីដេអូមួយឬក៏ពីរឬក៏3ណាទៅតាមពេលវេលាដែលខ្ញុំមានណាគឺអត់ឲ្យដាច់ដូចមុនទៀតទេណាហើយអធិស្ឋានផងចំពោះប្រិយមិត្តដែលគាត់រងចាំការផ្ដល់ចំណេះដឹងទៅកាន់គាត់រងចាំដោយសារតែខ្ញុំរវល់អីចឹងគាត់ធ្វើការរងចាំហើយគាត់ខមមិនថាបងកាលធ្វើវីដេអូបង្ហាញខ្ញុំចង់ចេះចង់អីទៀតគឺខ្ញុំអធិស្ឋានទៅកាន់គាត់ផងណាហើយសម្រាប់ប្រិយមិត្តដែលគាត់មិនពេញចិត្តទៅលើវីដេអូខ្ញុំក៏ខ្ញុំសូមអធិស្ឋានផងណាគឺខ្ញុំមិនមានបំណងអីទេគឺខ្ញុំគ្រាន់តែចែករំលែកចំណេះដឹងទេណាមិនចង់អួតថាខ្លួនឯងចេះអីទេណាគឺខ្ញុំចង់ធ្វើអ្វីដែលខ្ញុំចង់ធ្វើណាចិត្តខ្ញុំគឺខ្ញុំចង់បង្រៀនឲ្យគេចេះដឹងច្រើនណាហើយសប្តាហ៍ថ្ងៃក៏ខ្ញុំចែករំលែកចំណេះដឹងទៅកាន់ក្មេងៗជាច្រើនណាឬក៏មិត្តភ័ក្តិខ្ញុំច្រើនណាគឺខ្ញុំធ្វើណាខ្ញុំចូលចិត្តធ្វើនៅអ្វីដែលខ្ញុំចង់ធ្វើមិនបង្ខំណាគឺខ្ញុំចូលចិត្តចែករំលែកចំណេះដឹងអូខេអញ្ចឹងសម្រាប់វីដេអូហ្នឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេខ្ញុំអត់និយាយច្រើនទេហើយអរគុណច្រើនចំពោះការទស្សនាវីដេអូនេះហើយបើសិនជាពេញចិត្តនៅវីដេអូនេះសូមជួយចុច like និង subscribe ដើម្បីទទួលបាននូវចំណេះដឹងថ្មីៗជារៀងរាល់ថ្ងៃអរគុណច្រើនជួបគ្នានៅវីដេអូក្រោយទៀតអរគុណ